អគារខុនដូកំពុងសាងសង់ជាប់របងសាលាខណ្ឌទួលគោកធ្លាក់ដែកបណ្ដាលឲ្យរថយន្តបីគ្រឿងខូចខាតនិងមនុស្សម្នាក់រងរបួសធ្ងន់ធ្ងរ អគារខុនដូមួយកន្លែងយីហោ លេខ329កែងផ្លូវលេខ329ភូមិ3សង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញប្រភពប្រជាពលរដ្ឋបានឲ្យដឹងថាមិនដឹងជាមូលហេតុអ្វីនោះទេស្រាប់តែមានការធ្លាក់ដែកជាច្រើនដើមពីលើអគារខុនដូជាន់លើបំផុតធ្លាក់មកក្រោមបណ្ដាលឲ្យត្រូវមេការម្នាក់រងរបួសចំក្បាលធ្ងន់ធ្ងររថយន្តរងការខូចខាតចំនួន3គ្រឿងរួមមានរថយន្តរបស់ការដ្ឋានរថយន្តរបស់គណៈបញ្ជាការឯកភាពទួលគោកនិង របស់ពលរដ្ឋនិងខ្ទាតចូលដល់ក្នុងបរិវេណផ្ទះបងប្អូនប្រជាពលរដ្ឋថែមទៀតផងដែរគូបញ្ជាក់ថាកន្លងមកទីតាំងខុនដូនេះក៏ធ្លាប់មានបងប្អូនប្រជាពលរដ្ឋមានការសំណូមពរនិងបានអូនត្អែថាការដ្ឋានមួយកន្លែងនៅជាប់សាលាខណ្ឌទូកោកំពុងសាងសង់រំលោភលើចំណីផ្លូវបង្កការកកស្ទះនិងខ្វះលក្ខណៈបច្ចេកទេសគ្មានស្តង់ដារអាចបង្កហានិភ័យនិងគ្រោះថ្នាក់ដល់ពលរដ្ឋអ្នកធ្វើដំណើរផងដែរក្រោយមានការសំណូម ពរនៅព្រឹកថ្ងៃទី13ខែកក្កដាឆ្នាំ2022កន្លងទៅនេះលោកទៀវសំអឿនអភិបាលរងខណ្ឌទូកោកបានដឹកនាំកម្លាំងជំនាញរដ្ឋបាលចុះត្រួតពិនិត្យនិងធ្វើការអប់រំណែនាំដល់ម្ចាស់គម្រោងសាងសង់ការដ្ឋានដើម្បីធ្វើយ៉ាងណាឲ្យមានសុវត្ថិភាពសណ្ដាប់ធ្នាប់អនាម័យល្អនិងមិនឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈ All is a win ស្ដែងចេញនៅភាពទាន់សម័យ